បាទលោកនាងជាទីមេត្រីជំវិញសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិតកតងជាមួយនឹងកិច្ចប្រជុំគណៈអចិន្ត្រៃយ៍របស់ខ្លួននៅឯទីក្រុង Lowell និងការជួបសំណេះសំណាលប្រជាពលរដ្ឋនៅទីក្រុង Lowell នៅថ្ងៃម្សិលមិញម្សិលមិញថ្ងៃនេះគឺមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុហួរដែលបានចូលរួមនៅក្នុងកិច្ចប្រជុំនោះដែរតាមមធ្យោបាយផ្សេងនោះគឺបានបកស្រាយអំពីយុទ្ធសាស្ត្រថាគណៈបក្សសង្គ្រោះជាតិមានយុទ្ធសាស្ត្រផ្សេងគ្នាតែមានគោលដៅរួមហើយនឹងមានស្ថានភាពសកម្មភាពជាច្រើនសម្រាប់ឆ្នាំ2020ដើម្បីធ្វើយ៉ាងណាឈានទៅរកការផ្លាស់ប្ដូរជាវិជ្ជមានមួយនៅប្រទេសកម្ពុជាឲ្យខាងទៅបានឥឡូវនេះយើងបានភ្ជាប់ទូរស័ព្ទតាមវីដេអូ Skype ទៅអ្នកស្រីមូសុហួរដើម្បីសម្ភាសផ្ទាល់ចង់ដឹងថាតើលទ្ធផលនៃកិច្ចប្រជុំគណៈអចិន្ត្រៃយ៍បានលទ្ធផលយ៉ាងណាហើយកិច្ចការបន្តទៅទៀតគណៈបក្សសង្គ្រោះជាតិនឹងធ្វើអីទៀតខ្ញុំបាទសូមជម្រាបសួរលោកជំទាវមូសុហួរពីចម្ងាយបាទចាសសូមជម្រាបសួរចាសសូមគោរពបងប្អូនជនជាតិដែលកំពុងតែទស្សនានៅស្ដាប់អាស៊ីសេរីចាសលោកជំទាវយើងឃើញហើយលទ្ធផលនៃកិច្ចប្រជុំគណៈអចិន្ត្រៃយ៍នៅឯទីក្រុង Lowell នោះមានចំណុចពីស្ថានភាពនយោបាយពីការគ្រប់គ្រងរបស់សកម្មជនអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅគ្រប់ទិសទីពីលទ្ធផលជោគជ័យតែមុននឹងចូលដល់សំណួរសំខាន់ចង់ជម្រាបសួរពីរឿងសាររបស់លោកសុកអេសានដែលថាជោគជ័យអីចាំតត្រង់លទ្ធផលរបស់គេនឹងដូចរឿង The Global Magnitsky Act ដែលច្បាប់ដាក់ទណ្ឌកម្មមន្ត្រីរបបលោកហ៊ុនសែនហ្នឹងគឺវាគួរតែជាជោគជ័យរបស់សហរដ្ឋអាមេរិកហេតុអីបានតែជាជោគជ័យរបស់គណៈបក្សសង្គ្រោះជាតិក៏ដូចជាសហភាពអឺរ៉ុបចឹងដែរវាគួរតែជោគជ័យទៅខាងពាណិជ្ជកម្មខាងអីហ្នឹងមិនហឹងអីបានតែជាខាងគណៈបក្សសង្គ្រោះជាតិសាតោថានឹងជារបស់ខ្លួនបាទនៅលោកស្រីលោកជំទាវមានប្រតិកម្មតបយ៉ាងម៉េចដែរទៅរឿងហ្នឹងខ្ញុំសូមជម្រាបថាអ្វីដែលការងាររបស់យើងបានធ្វើអស់រយៈពេល2ឆ្នាំដែលគេរំលាយគណៈបក្សសង្គ្រោះជាតិដល់អយុត្តិធម៌ដោយហ៊ុនរដ្ឋធម្មនុញ្ញប្រទេសជាណាចក្រកម្ពុជានេះយើងជាគណៈបក្សសង្គ្រោះជាតិយើងនៅតែរក្សាជំហរយើងជារក្សាស្ថាប័នយើងមិនត្រឹមតែនៅក្នុងប្រទេសទេគឺនៅតាមអន្តរជាតិគេនៅតែទទួលស្គាល់ថាលោកប្រធានគមសុខាជាប្រធាននៃគណៈបក្សសង្គ្រោះជាតិដែលកំពុងតែរងគ្រោះដោយអយុត្តិធម៌ឬប្រធានស្ដីទីសំរងស៊ីជាអ្នកដឹកនាំគណៈបក្សសង្គ្រោះជាតិជាមួយនឹងអនុប្រធានដែលនៅក្រៅប្រទេសលោកប្រធានស្ដីទីជាប្រធានស្ដីទីក្នុងរយៈពេលដែលលោកប្រធានគមសុខាមិនទាន់បានសេរីភាពចេញមកដឹកនាំគណៈបក្សសង្គ្រោះជាតិអ្វីដែលជាការសំខាន់គឺយើងគណៈបក្សសង្គ្រោះជាតិនៅទូទាំងនៅគ្រប់សាខាទាំងអស់យើងបានបំពេញបេសកកម្មយើងបានបំពេញអ្វីដែលជាការទទួលខុសត្រូវរបស់យើងជួនដល់ប្រជាពលរដ្ឋជាពាក់កណ្ដាលនគរដែលលោកទៀមទាឲ្យបានប្រទេសជាតិយើងមានប្រជាពលរដ្ឋមានសិទ្ធិមានសេរីភាពមានភាពថ្លៃថ្នូរមានការរស់នៅដោយសមរម្យហើយសំខាន់បំផុតនោះគឺមានការងារធ្វើដូចជាអ្វីដែលពាក់ព័ន្ធជាមួយនឹង EPA លើកពីនេះទៅទៀតបើសិនជាយើងមិនបានធ្វើសកម្មភាពអ្វីទាំងអស់នោះក៏រឿងទាំងអស់នេះក៏យើងមិនបានលទ្ធផលអ្វីដែរយើងក៏នៅតែរំពឹងចាំតែអន្តរជាតិដូច្នេះតែយើងមានការទទួលខុសត្រូវលើចំពោះមុខប្រជាពលរដ្ឋជាពាក់កណ្ដាលនគរយើងបានបង្ហាញអស់ហើយអស់រយៈពេលជាង2ឆ្នាំនេះគណៈបក្សសង្គ្រោះជាតិនៅតែជាស្ថាប័នជាគណៈបក្សតែមួយគត់ដែលបំពេញអ្វីដែលជាសេចក្តីត្រូវការការទទួលដល់ប្រជាពលរដ្ឋនៃប្រជាពលរដ្ឋជាពាក់កណ្ដាលនគរគណៈបក្សសង្គ្រោះជាតិគឺគណៈបក្សដែលមានសក្តានុពលខ្ពស់នៅក្នុងការប្រជែងគួរប្រជែងជាមួយនឹងគណៈបក្សណាក៏ដោយនៅពេលបោះឆ្នោតពេលណាក៏គណៈបក្សសង្គ្រោះជាតិនៅតែមានសក្តានុពលជាតិបាទអរគុណលោកជំទាវតកតងជាមួយនឹងសក្តានុពលរបស់គណៈបក្សសង្គ្រោះជាតិនេះគឺឃើញថានៅក្នុងរយៈពេលតាំងតែពីគេរំលាយគណៈបក្សសង្គ្រោះជាតិមកគឺមន្ត្រីគណៈបក្សសង្គ្រោះជាតិនៅឯមូលដ្ឋានជាពិសេសគឺមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលនៅក្នុងស្រុកភាគច្រើនគឺបាត់បង់សិទ្ធិធ្វើនយោបាយដែលពួកគាត់មិនអាចទាំងបញ្ចេញមតិឬក៏ថ្លែងសារអ្វីបានសោះហើយបានតែមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលនៅក្រៅប្រទេសទេដែលអាចធ្វើសកម្មភាពនយោបាយតស៊ូមតិគ្រប់បែបយ៉ាងនេះបើទោះបីជាលោកសុកអេសានលោកមានប្រសាសន៍ថាលទ
តផលនៃការដាក់ទណ្ឌកម្មនោះមិនមែនជាលទ្ធផលនៃកិច្ចការការទូតឬក៏បាតកម្មឬអីនោះក៏ដោយចុះលោកជំទាវមានប្រសាសន៍ហើយថានេះក៏ជាការតស៊ូរបស់គណៈបក្សសង្គ្រោះជាតិចុះមករយៈពេលចុងក្រោយនេះហេតុអ្វីក៏សកម្មភាពនេះហាក់បីដូចជាស្ងប់ស្ងាត់ទៅវិញឬក៏ជាយុទ្ធសាស្ត្ររបស់គណៈបក្សប្រឆាំងដែលពេលដែលសហភាពអឺរ៉ុបកំពុងតែដាក់សម្ពាធទៅហើយក៏សម្របទៅតាមនឹងមួយរយៈសិនឬក៏យ៉ាងម៉េចដែរលោកជំទាវចាក់មកសូមមិញនៅក្នុងកិច្ចជំនួបនៃការប្រជុំគណៈកម្មការអចិន្ត្រៃយ៍នៃគណៈបក្សសង្គ្រោះជាតិនេះគឺយើងក៏បាននិយាយវាតម្លៃទៅលើស្ថានភាពនយោបាយបច្ចុប្បន្នយុទ្ធសាស្ត្រទាំងឡាយផែនការទាំងឡាយនៃគណៈបក្សណាក៏ដោយនៃក្រុមណាក៏ដោយនៅក្រុមហ៊ុនក៏ដូចតែគ្នាដែរគឺយើងមើលអ្វីដែលជាបច្ចុប្បន្នភាពនៅពេលនេះយើងទុកពេលវេលាជូនទៅដល់សហគមន៍អន្តរជាតិដែលមានសហភាពអឺរ៉ុបក្តីសង្ឃរដ្ឋអាមេរិកដីប្រទេសជាដៃគូដែលជាហត្ថលេខានៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសក្តីនៅពេលនេះគឺចម្លើយតែត្រូវតែឆ្លើយជូនទៅដល់សហគមន៍អន្តរជាតិសហភាពអឺរ៉ុបនោះគឺការពារការងារជូនដល់ប្រជាពលរដ្ឋជាង7លាននាក់ហើយនឹងកសិករយើងនឹងគ្រួសាររបស់កម្មករកម្មការនីយើងពាក់ព័ន្ធដល់ជួយពេលនេះគឺរឿងនេះគឺទៅលើបោបោនេះនៅលើលោកហ៊ុនសែនហ៊ុនសែនលើកនេះនៅលើហ៊ុនសែនដូច្នេះទុកជូនរយៈពេលជួយទៅលោកហ៊ុនសែនឆ្លើយទៅគាត់បានឆ្លើយគាត់ថាបានរួចរៀបរដ្ឋាភិបាលរដ្ឋាភិបាលលោកហ៊ុនសែនបានផ្ដល់របាយការណ៍ជូនទៅសហភាពអឺរ៉ុបហើយចាំមើលនៅថ្ងៃចម្លើយនៃសហភាពអឺរ៉ុបអញ្ចឹងនៅពេលនេះយើងត្រូវតែរក្សានូវភាពស្ងាត់បាទតើលោកជំទាវបើទោះបីជាស្ងាត់ស្ងៀមយ៉ាងណាបើសុំអធិស្ឋានសំខាន់លោកប្រសាលោកជំទាវតិចលោកជំទាវថាមានការស្ងាត់ស្ងៀមយ៉ាងណាក្តីហ្នឹងក៏ឥឡូវនេះចាប់ផ្ដើមជួបប្រជុំគ្នាគណៈកម្មការអចិន្ត្រៃយ៍ហើយទៅក៏មានដាក់ចេញជាផែនការសកម្មភាពសម្រាប់ឆ្នាំ2020ទៅទៀតតើផែនការសកម្មភាព2020នោះគឺចាប់ពីមករាទៅខែមករាទៅនោះលោកជំទាវអាចបង្ហើបប្រាប់បានខ្លះទេតើនឹងធ្វើអ្វីតទៅទៀតស្របពេលដែលសហគមន៍អន្តរជាតិកំពុងតែដាក់សម្ពាធទៅលើរបបលោកហ៊ុនសែនហើយលោកកឹមសុខាឯណោះក៏នៅតែមិនទាន់បានរួចផុតពីការចាត់បង្ការនៃទេសវនាការចំនួនជំរះក្តីលោកគឺនឹងធ្វើនៅថ្ងៃទី15ខែមករាហើយបាទការស្ថាបជានឹងមិនន័យថាយើងអត់នឹងធ្វើអ្វីទាំងអស់ទេការស្ថាបជានឹងយើងទុកជូនទៅដល់លោកហ៊ុនសែនឆ្លើយតបជាមួយនឹងសហភាពអឺរ៉ុបតបចុះពីព្រោះយើងមានការខ្វល់បារម្ភខ្លាំងណាស់ចំពោះសុខវិស្នានៃប្រជាពលរដ្ឋយើងជាង3លានអ្នកដែលពាក់ព័ន្ធជាមួយនឹង EPA តែជាមួយគ្នានេះដែរយើងមិនស្ងាត់ស្ងៀមទេនៅក្នុងករណីលោកប្រធានក្រុមសុខាការកាត់ទោសនៅថ្ងៃទី15នៃលោកប្រធានក្រុមសុខាយើងឃើញថាយើងមើលសេណារីយ៉ូទាំងអស់សេណារីយ៉ូណាក៏ដោយយើងមិនអាចទទួលបានយកបានលុះត្រាតែជាសេណារីយ៉ូដែលផ្ដល់យុត្តិធម៌ពិតប្រាកដជូនទៅដល់លោកប្រធានក្រុមសុខាមានន័យថាលោកប្រធានក្រុមសុខាអត់មានពាក់ព័ន្ធជាមួយនឹងកំហុសនឹងទោសណាទាំងអស់ត្រូវតែទម្លាក់ទោសចោលជូនលោកប្រធានក្រុមសុខាដោយដូចជាអ្នកពាក់ព័ន្ធនយោបាយដែលគេចាប់ប្រកាន់ដែរជាមួយគ្នានេះដែរក៏សកម្មភាពសម្រាប់បន្តទៅមុខនេះគឺយើងជាគណៈបកយើងជាស្ថាប័នមួយដែលប្រជាពលរដ្ឋបានជាពាក់កណ្ដាលនគរបានយកទៅអត់ផ្ដល់សន្តិសុខចិត្តអស់ហើយយើងមិនអាចនឹងគូឈាមទេផែនការសម្រាប់ឆ្នាំ2020នេះដូចខ្ញុំបានលើកមកគឺពាក់ព័ន្ធទៅលើអ្វីដែលជាឆន្ទៈប្រជាពលរដ្ឋខ្មែរឆន្ទៈប្រជាពលរដ្ឋខ្មែរគឺចង់រស់នៅក្នុងភាពថ្លៃថ្នូរមានសិទ្ធិសេរីភាពមានលទ្ធិប្រជាធិបតេយ្យហើយសំខាន់បំផុតដោយសារស្ថានភាពនយោបាយសព្វថ្ងៃនេះគឺយ៉ាងយើងការជួយបរំបំផុតនោះគឺវត្តមាននៃប្រទេសចិនគឺអ្វីដែលពាក់ព័ន្ធជាមួយនឹងឯករាជ្យភាពនិងគោលនយោបាយទឹកបានលោកជំទាវតាកតងជាមួយនឹងឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរនេះខ្ញុំចង់រំលឹកសាររបស់លោកកឹមសុខាដែលលោកបានថ្លែងជាពិសេសនៅក្នុងស្ថានភាពដែលកម្លាំងសាមគ្គីរបស់អ្នកដែលនិយមប្រជាធិបតេយ្យត្រូវតែរួមដៃគ្នាដើម្បីផ្លាស់ប្ដូរឲ្យវិជ្ជមានយ៉ាងណានោះសារនេះគឺនៅតែមានភាពពាក់ព័ន្ធហើយខ្ញុំចង់ឲ្យលោកជំទាវក៏បានជ្រាបហើយអ្នកដែលស្ដាប់អាស៊ីសេរីប្រិយមិត្តទាំងអស់បានជៀបទាំងអស់គ្នាដែលសូមស្ដាប់ប្រសាសន៍លោកកឹមសុខាកាលពីមុនដែលគាត់ជាប់ឃុំបាទគ្មានការរួមរងទេណាកុំសង្ឃឹមថាយើងទទួលបានជោគជ័យមួយជំនាញធំហ្នឹងមែនមែនបងប្អូនហេតុម៉េចបើខ្ញុំចាំរំលឹករឿងនេះ
ដើម្បីឲ្យយើងទាំងគ្នាចងចាំថាការរួមរស់នេះជាកត្តាចម្បងដើម្បីនាំមកនូវជោគជ័យមួយជំនាញធំនេះចឹងកុំភ្លេចកុំភ្លេចកំណើតរបស់ខ្លួនតើខ្លួនកើតមកពីណាគណៈបក្សសង្គ្រោះជាតិកើតមកពីការរួមរស់គ្នាហើយអ្នកណាប្រាប់ឲ្យរួមរស់ហ្នឹងប្រជាប្រដ្ឋបាយជាអ្នកបង្កប់ឲ្យគណៈបក្សទាំងពីរហ្នឹងរួមរស់គ្នាបង្កើតបក្សសង្គ្រោះជាតិឯងជាគណៈបក្សសង្គ្រោះជាតិសូមឲ្យចងចាំថាយើងកើតពីប្រជាប្រដ្ឋខ្មែរណាបងប្អូនទី1សូមចងចាំហើយប្រជាប្រដ្ឋខ្មែរប្រាប់ឲ្យយើងរួមរស់គ្នាហើយយើងធ្វើតាមប្រជាប្រដ្ឋមែនលោកជំទាវមូសុខហួរប្រសាសន៍របស់លោកកឹមសុខាតកតងជាមួយនឹងការរួបរួមគ្នានេះវាស្របទៅនឹងសាររបស់លោកប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិសំរងស៊ីដែលលោកបានអះអាងថាលោកកឹមសុខានិងលោកសំរងស៊ីនេះគឺមានរហូតដល់ទៅជា slogan ជាពាក្យស្លោកថាជាមនុស្សតែមួយក៏ប៉ុន្តែសកម្មភាពកន្លងមកមួយរយៈពេលចុងក្រោយនេះគឺស្របពេលដែលគណៈបក្សប្រឆាំងរងការធ្វើទុកបុកម្នេញពីដៃគូរបស់ខ្លួនយ៉ាងស្ពឹកស្វាញទៅហើយនៅក្នុងផ្ទៃក្នុងរបស់គណៈបក្សសង្គ្រោះជាតិដូចយើងឃើញតាមបណ្ដាញសង្គម Facebook ហើយគឺមានការខ្វែងយោបល់គ្នាមានការជជែកជ្រុងខុសគ្នាតាក់ទងជាមួយនឹងយុទ្ធសាស្ត្រផ្សេងៗតើការដែលលើកឡើងទាំងអស់នេះវាអាចផ្ទុយទៅនឹងខ្លឹមសារនៅក្នុងការសាមគ្គីបង្រួបបង្រួមនេះទេឬក៏នោះគ្រាន់តែជាផ្នែកមួយនៃយុទ្ធសាស្ត្ររបស់ក្រុមផ្សេងគ្នាតែគោលដៅតែមួយលោកជំទាវបាទគាត់ដើមយើងមានតែមួយគាត់តើមានតែឃើញខាងគណៈបក្សសង្គ្រោះជាតិនោះណាមួយដែលជាថ្នាក់ដឹកនាំឬសារឬមួយក៏សេចក្តីថ្លែងការណ៍ជាផ្លូវការរបស់គណៈបក្សសង្គ្រោះជាតិពីក្រុមពីអ្នកណាមួយដែលថាគណៈយើងរួមអ្នកណាក្រុមនៃគណៈបក្សសង្គ្រោះជាតិអត់មានទេអត់មានតបតែសោះគណៈបក្សសង្គ្រោះជាតិជាគណៈបក្សដែលតំណាងជូនជាបរិយាកណ្ដាលនគរមានអ្នកណាហ៊ាននិយាយផ្ទុយពីនឹងទេអត់មានទេក៏ប៉ុន្តែនៅក្នុងការរកដំណោះស្រាយជាការធម្មតាទេយើងជាអ្នកប្រជាធិបតេយ្យយើងរកដំណោះស្រាយខុសខុសទៅផ្នែកផ្សេងពីគ្នាមិនខុសគ្នាទេប៉ុន្តែពោលដៅយើងតែមួយគឺរក្សានៅអ្វីដែលជាប្រសាទដ៏ពុះពោះនៃលោកប្រធានគុំសុខាមិនអាចបែកគ្នាបានជាអាចខាតហើយជាមួយគ្នានេះដែរតើអ្នកណាដែលយើងនិយាយដល់ដែរឬដោះលែងលោកប្រធានគុំសុខាលោកប្រធានគុំសុខាជាប្រធាននៃគណៈបក្សសង្គ្រោះជាតិយើងបាននៅក្នុងរយៈពេល2ឆ្នាំនេះជាមានន័យជាពិសេសឆ្នាំចុងក្រោយនេះយើងបានទៅសូមឲ្យលោកប្រធានស្ដីទីលោកសំរាសីមកធ្វើជាប្រធានស្ដីទីពីព្រោះលោកជាស្ដេចលោកសំរាសីនិងលោកកុំសុខាជាមនុស្សតែមួយបើខ្វះណាអ្នកណាមួយត្រូវអ្នកនោះមួយម្នាក់មកទៀតមកបំពេញដូច្នេះបើយើងមិនបានបំពេញនៅអ្វីដែលជាប្រសាទដ៏ខ្ពស់ខ្ពស់នៃលោកប្រធានកឹមសុខាអររយៈពេល2ឆ្នាំនឹងយើងនឹងខ្លួនឯងទេដែលនឹងបានមិនបានបំពេញទូរនីតិជូនទៅដល់ប្រជាពលរដ្ឋជាតិផ្ទុយទៅវិញដោយសារយើងពេញនឹងហើយបានជាគណៈបក្សសង្គ្រោះជាតិនៅតែមានសំឡេងមានសក្តានុពលមានវត្តមាននៅគ្រប់ទីកន្លែងទាំងនេះទោះបីនៅក្នុងប្រទេសកម្ពុជាក៏ដោយបើសិនជាអត់មានហេតុអ្វីបានគេចាប់ចងសមាជិករបស់យើងហេតុអ្វីបានគេខ្វល់ឬហេតុអ្វីបានជាទុកមិនឲ្យលោកប្រធានស្ដីទីសមាជិកនៃយើងខ្ញុំធ្វើមានប្រភពនៃវត្តបាទលោកជំទាវការលើកឡើងរបស់លោកជំទាវនេះគឺយើងឃើញជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាដែរមានសកម្មជនគណៈបក្សសង្គ្រោះជាតិជាពិសេសមន្ត្រីក្រមរក្សាឃុំសង្កាត់ដែលជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិជាច្រើនណាស់ដែលសុខចិត្តនៃប្រទេសខ្លួនចាក់ចេញពីភូមិកំណើតទៅជ្រកកោននៅឯប្រទេសជិតខាងដែលមានទីទួលមានសមត្ថភាពដោយមិនព្រមចោះចូលឬក៏មិនព្រមធ្វើសកម្មភាពនយោបាយណាដែលប្រឆាំងនឹងគោលការណ៍រួមនេះតែទោះជាយ៉ាងនេះក្តីគឺនៅឯឆាកអន្តរជាតិនៅតែខាងក្រៅប្រទេសឯនេះនោះក៏នៅតែមានភាពរំជើបរំជួលភាពដែលខ្វែងយោបល់គ្នាមិនសូវចុះសម្រុងគ្នានៅក្នុងសារដែលជជែកគ្នាតាមបណ្ដាញសង្គម Facebook បើទោះយើងមិនសូវឮពីខាងថ្នាក់ដឹកនាំជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដូចជាយើងមិនសូវឮពីខាងលោកកឹមសុខាឬក៏លោកសំរងស៊ីអំពីថាការដែលត្រូវមិនចុះសម្រុងគ្នានឹងក៏ដោយគឺមិនដែលឮប៉ុន្តែនៅខាងក្រោម
นี่ฮะไปโดยที่ในแต่เมียนการสร้างตึกด่านขึ้นเองจังระดับลูกจมติวตายุติศาสตร์ไอเกคลาดได้ลูกจมติวกระทานหนึ่งตรวจพื้นในใต้ในสกัดแผนการทำผิดฉลามปีปอนดับผมปีปอนมาเผยแต่เมียนจับไปขายแม่กระดาษแต่ไอบรรจุและขนมกาบ่งรูปบ่งรวมกำลังเนี่ยประเทศตะปไต่นั่งได้เต้หรือก็ยังไม่จะบ่าการบ่งรูปบ่งรวมกำลังเนี่ยประเทศตะปไต่ยื่นชื่อเหมือนบางเจ็ดนะคะเขาเอ่ยไปยื่นเจนักกิจตตายยื่นเมียนการต่อตัวครอบครัวในส่วนพุ่มมุกปฏิเชียยื่นยื่นเจ็บเสียปฏิเชียประวัติยื่นได้กรมตรงแต่โรคผู้เวชเนียนในขนมประเทศยื่นได้แต่มีการต่อตัวครอบครัวในเพียรสร้างมวยมัดนากระดอยตัวไปยื่นในพนักงานกระดอยยื่นได้กระทาเพียรสร้างนู่ติโน่สมใดนู่อาจงนั่งรอประชิดตะไทยที่บริษัทชีอัพเดย์ยืนเตือนใจใครหลงโอขลุ่นล้นข้างหน้ากันแบบก็เป็นได้ยิ่งส่งผลเช็คชิดไม่น้องที่เมื่อกันนักปะสังคุชชิดชิดเหมือนได้เล็ดเอาไว้สิทธิ์ไอการนำมุ้ยที่ขนาดนำนำนำมุ้ยให้ยืนไปนายยืนในยืนองปีกับโคอยู่ไม้โคค่ายืนในยืนองปีที่สอบบัตรแจ้งเฉียสอบบัตรเฉียพลังงานบริษัทเชียร์เบียนการจะเจ๊กเนี่ยปีนาปีนั้นอันนั้นเอาเนี่ยลูกคิดตัวก็เต้แต่จมพูดยืนวิ่งยืนตุ้งดาวยืนสมมุติเฉลี่ยรอโคตรดอยยืนดักแทนการยืนชุบจมเคลียร์ในขายมักระดับใบดักแทนการตุ้งดาวยืนพูดเต็มปีปวนมาให้เชียร์สมน้ำก็สำคัญมากโดยฉะนั้นอารมณ์ยืนยืนเหมือนโยอารมณ์เฉลี่ยขาดโยตุ้งปัจจุบันเชียร์มวยนั้นเอาไว้กราบแต่ปีโคดาวตุ้งดาวยืนดำไปเปิดเตชิ่งยืนតែជាមួយគ្នានេះដែរក៏យើងត្រូវទទួលស្គាល់ថាយើងមានការទទួលខុសត្រូវយើងខ្ញុំយើងខ្ញុំជាពិសេសខ្ញុំខ្ញុំបានស្ដាប់ហើយប្រសាសន៍លោកកឹមសុខក្នុងប្រសាសន៍បងអូនទាំងអស់ការបារម្ភរបស់បងអូនទាំងអស់មើលសិលមិញនៅគណៈអចិន្ត្រៃយ៍ក៏យើងបានយករឿងនឹងយកមកជជែកគ្នាដែរហើយយើងនឹងជើយើងនឹងដោះស្រាយយើងនឹងធ្វើការបង្រួបបង្រួមជាគ្នានេះដើម្បីខប្រយោជន៍ជាតិហើយខ្ញុំដឹងច្បាស់ណាស្មារតីអ្នកទាំងអស់គ្នាជាស្មារតីសង្គមជាតិឯកភាពគ្នានៅចុងក្រោយគឺជាច្បាស់គោលសរុបគោរពនៅសម្ពាធសម្ដីភាសាដ៏កំពូលនៃលោកប្រធានគុំសុខាក៏ដូចជាកសកម្មភាពទាំងឡាយនៃលោកប្រធានស្ដីទីសំណងស៊ីដែលបង្ហាញឃើញថាសំណងស៊ីគុំសុខាជាឫសតែមួយលោកជំទាវតាក់តងជាមួយនឹងក្តីកង្វល់ដែលលោកជំទាវលើកឡើងនេះអ្នកវិភាគសង្គមអ្នកដែលទូទៅនោះក៏លើកឡើងស្រដៀងគ្នាច្រើនដែរក៏ប៉ុន្តែថ្មីថ្មីនេះដោយលោកជំទាវបានជ្រាបហើយគឺមានមន្ត្រីគណៈបក្សប្រជាជាតិមួយចំនួននោះដែលបានសំសិទ្ធនយោបាយមានសិទ្ធធ្វើនយោបាយវិញនោះក៏បានចេញសេចក្តីថ្លែងការណ៍ក្រុមរបស់ខ្លួនមួយក្រុមហ្នឹងចង់បង្កើតទៅជាបក្សថ្មីហើយក៏មានសារនយោបាយវាយប្រហារមកលើការដឹកនាំរបស់គណៈបក្សប្រជាជាតិហ្នឹងដែលថាដឹកនាំធ្វើឲ្យមានភាពប្រេះឆាទៅពួកគេបង្កើតគណៈបកលោកជំទាវតបយ៉ាងម៉េចទៅនឹងការដែលមានក្រុមបង្កើតដែលជាមនុស្សរបស់គណៈបកសង្គ្រោះជាតិពីមុនមកដែរនោះបាទអ្វីដែលខ្ញុំយើងត្រូវតែសួរមកវិញថាតើបានស្ដាប់ប្រសាសន៍លោកប្រធានក្រុមសុខាទេបានស្ដាប់ទៅឆន្ទៈបានដើរតាមឆន្ទៈនៃប្រជាពលរដ្ឋផ្លែឈាមពាក់កណ្ដាលនគរទេហេតុបានយើងនឹងមានចិត្តជំនះយើងបានចិត្តជំនះទៅហើយ2013និង2017ហេតុអ្វីក៏មិនស្ដាប់ប្រជាពលរដ្ឋយើងដែរក្នុងការខ្ញុំអត់ទៅឆ្លើយជាមួយនរណាទេជាសិទ្ធិរបស់គេតែចំពោះយើងខ្ញុំនៅក្នុងគណៈបក្សសង្គ្រោះជាតិជាអ្នកទទួលខុសត្រូវនឹងបន្តនៃការទទួលខុសត្រូវនេះយើងត្រូវឆ្លើយតបទៅចំពោះមុខប្រជាពលរដ្ឋយើងជាពាក់កណ្ដាលនគរណាយើងត្រូវតែស្ដាប់ប្រសាសន៍លោកប្រធានគុំសុខាននិងសកម្មភាពលោកប្រធានស្ដីទីសំណងស៊ីយើងត្រូវតែគ្រប់គ្រងដើម្បីឲ្យយើងដោះស្រាយបញ្ហាប្រទេសជាតិយើងបានមានតែឯកភាពគ្នារវាងអ្នកប្រជាតបតៃទាំងអស់បើសិនជានៅមានការទុននៅមានកង្វះខាតនៅត្រង់ណាយើងត្រូវតែបំពេញនឹងកង្វះខាតនោះដោយយើងនិយាយគ្នាជាកម្មតាសកម្មណាគ្នាទៅវិញទៅមកក្នុងនាមអ្នកប្រជាតបតៃដូច្នេះបើសិនជាចេញទៅបង្កើតអ្វីនឹងជារឿងរបស់គេតែចៃរឿងរបស់យើងនៅចំពោះមុខជាតិយើងយើងត្រូវរក្សាគណៈបក្សសង្គ្រោះជាតិដែលជាសក្តានុពលដ៏ធំនៅក្នុងការប្រឈមជាមួយនឹងការជាតិតើដើមយកអំណាចដើម្បីដោះដើម្បីគ្រប់គ្រងប្រទេសដោះស្រាយបញ្ហាជាតិទាំងមូលបញ្ហា
គឺពរណភាពទឹកដីនិងឯករាជ្យភាពនៃប្រជាជាតិនៃប្រទេសកម្ពុជាយើងបាទអរគុណលោកជំទាវសំណួរចុងក្រោយដោយសារលោកជំទាវមានប្រសាសន៍អំពីការដណ្ដើមអំណាចឲ្យបាននេះគឺការដណ្ដើមអំណាចតាមបែបអហិង្សានិងប្រជាធិបតេយ្យគឺទាល់តែមន្ត្រីគណៈបក្សប្រជាជាតិទាំងអស់នោះមានវត្តមាននៅលើទឹកដីនៃមាតុភូមិប្រទេសកម្ពុជាអាចចូលរួមក្នុងការអាជីវភាពនយោបាយពេញលេញលោកជំទាវមកដល់ពេលនេះតើការតាំងចិត្តវិលត្រឡប់ទៅប្រទេសកម្ពុជាវិញរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សប្រជាជាតិរួមទាំងលោកជំទាវផងប្រែប្រួលឬក៏មានវត្តទៅដល់ណាទៀតទៅហើយបាទមកពេលនេះខ្ញុំសូមបញ្ជាក់ថាកម្ពុជាវិជ្ជាការគឺជាជំហានឆ្ពោះទៅមុខជំហានដើរទៅមុខជានិច្ចអត់ហើយក្រោយទេយើងច្បាស់ណាស់មិនត្រឹមថាយើងនិយាយដដែលហើយដដែលទៀតគឺវត្តមាននៃពលរដ្ឋខ្មែរណាក៏ដោយក៏ត្រូវមានវត្តមាននៅក្នុងប្រទេសដែលជាមាតុភូមិរបស់ខ្លួនលើកនេះទៅទៀតយើងមិនត្រឹមតែជាប្រជាពលរដ្ឋខ្មែរសាមញ្ញទេយើងជាឋានៈដឹកនាំយើងជាសមាជិកយើងជាមន្ត្រីយើងជាអ្នកតំណាងនៃប្រជាពលរដ្ឋមកបោះឆ្នោតឲ្យយើងទៅហើយយើងជាសង្គ្រោះជាតិដូច្នេះដើម្បីដោះស្រាយបញ្ហាប្រទេសជាតិបានលុះត្រាតែដោះលែងលោកប្រធានក្រុមសភាឲ្យធ្វើជានៅតែជាធ្វើជាប្រធានបន្តបេសកកម្មទូនីតិរបស់លោកក្នុងនាមលោកជាប្រធាននៃគណៈបក្សសង្គ្រោះជាតិហើយយើងទាំងអស់គ្នានិងលោកទាំងលោកប្រធានស្រីទីសំណាក់ទីយើងមានវត្តមានយើងមានឆន្ទៈយើងជាមានគោលដៅយើងនៅក្នុងការធ្វើត្រឡប់ទៅប្រទេសជាតិយើងវិញជាខ្មែររួមកម្លាំងរួមគំនិតគ្នាការពារឯករាជ្យភាពនៃប្រទេសជាតិយើងនិងពលរដ្ឋភាពទឹកដីនិងភាពថ្លៃថ្នូរសិទ្ធិសេរីភាពនិងសិទ្ធិមនុស្សនៃប្រជាពលរដ្ឋជាតិបាទលោកជំទាវខ្ញុំបាទសូមអរគុណលោកជំទាវដ៏ជ្រាលជ្រៅដែលបានផ្ដល់ឱកាសខ្ញុំបានសម្ភាសន៍ជុំវិញនឹងសកម្មភាពនិងយុទ្ធសាស្ត្រនិងផែនការបន្តទៅទៀតរបស់គណៈបក្សសង្គ្រោះជាតិសម្រាប់ឆ្នាំ2019ខ្ញុំបាទសូមអរគុណម្ដងទៀតហើយសូមជម្រាបលាយុទ្ធសាស្ត្រឆ្នាំ2020ខ្ញុំតប2020បាទសូមជម្រាបលាសិនបាទអរគុណចា៎សូមជម្រាបលាសូមបាទលោកនាងទៅដាក់បានស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងអនុប្រធានគណៈបក្សសង្គ្រោះជាតិអ្នកស្រីមូសុខហួរជុំវិញយុទ្ធសាស្ត្រឆ្នាំ2020បាទ